ស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ថានផលិតសៀវភៅប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គការបង្ហាញពីគុណតម្លៃទៅកូនៗរបស់អ្នកឪពុកម្ដាយខ្លះមិនបានចាប់ផ្ដើមបង្រៀនពីគុណតម្លៃរបស់គ្រីស្ទបរិស័ទឲ្យទាន់ពេលវេលាទេខ្ញុំដឹងពីការពិតនេះតាមរយៈរឿងមួយគឺមានឪពុកម្នាក់ដែលប្រពន្ធគាត់ទូរស័ព្ទមកខ្ញុំទាំងយំដោយនិយាយថាតុលាការបានកាត់ទោសឲ្យបបដែលជាកូនប្រុសគាត់ជាប់គុករយៈពេល1ឆ្នាំគ្រួសារគាត់ទើបតែចាប់ផ្ដើមទៅព្រះវិហារហើយខ្ញុំមិនទាន់ស្គាល់ពួកគាត់នៅឡើយទេប៉ុន្តែខ្ញុំបានដឹងថានៅពេលថ្មីនេះឪពុករបស់បបបានជឿដល់ព្រះអង្គម្ចាស់ខ្ញុំសួរថាតើមានរឿងអ្វីកើតឡើងម្ដាយនោះឆ្លើយថាលោកដឹងទេបបបើកឡានត្រឡប់មកពីពិធីជប់លៀងនៅសាលារៀនហើយដោយសារគាត់បានផឹកស្រាច្រើនពេកឡានរបស់គាត់រេទៅបុកទ្រូងផ្លូវហើយប៉ូលីសបានធ្វើការចោទប្រកាន់គាត់ពីបទបើកបរនៅពេលស្រវឹងតុលាការកាត់ទោសគាត់ឲ្យជាប់គុករយៈពេល1ឆ្នាំតែលោកគ្រូនឹងទៅមើលកូនខ្ញុំឬទេជាការពិតខ្ញុំបានទៅមើលកូនរបស់គាត់មែនហើយបានឃើញក្មេងដ៏មោះមុតដែលមានអាយុ17ឆ្នាំមានសភាពស្គមស្គាំងហើយគេបានចាក់សោគាត់ជាប់នៅជាមួយនឹងពួកអក្រិតជនសាហាវមើលទៅគាត់ហាក់ដូចជាត្រូវគេបោះបង់ចោលគួរឲ្យអាណិតណាស់គាត់កំពុងតែឈរនៅជ្រុងគុកក្នុងសម្លៀកបំពាក់ជាអ្នកទោសហើយគេបានកាត់សក់របស់គាត់បែបជាអ្នកទោសដែរខ្ញុំគិតថាចុះក្មេងដូចនេះមកទីនេះធ្វើអ្វីនៅរសៀលថ្ងៃនោះខ្ញុំបានស្គាល់បបហើយជាងនេះទៅទៀតគាត់បានស្គាល់ព្រះយេស៊ូវគ្រីស្ទហើយទឹកភ្នែកដែលមានរសជាតិប្រៃដក់នៅក្នុងភ្នែកគាត់ក៏ហៀចេញមកហើយគាត់យកខ្នងដៃជូតទឹកភ្នែកខ្ញុំមានអារម្មណ៍រន្ធត់ក្នុងចិត្តដោយសេចក្តីស្មោះត្រង់របស់គាត់ខណៈពេលដែលគាត់អធិដ្ឋានយាងព្រះយេស៊ូវគ្រីស្ទមកគង់ក្នុងចិត្តរបស់គាត់អ្វីបើខ្ញុំមិនបានប្រាប់បបតែខ្ញុំក៏បានសម្រេចចិត្តថានឹងទៅជួបចៅក្រមដែលបានកាត់ទោសគាត់ហើយប្រាប់ពីអ្វីដែលបានកើតឡើងចំពោះគាត់ចៅក្រមនោះមានអារម្មណ៍រន្ធត់ប៉ុន្តែអ្វីដែលគាត់សារភាពនោះធ្វើឲ្យខ្ញុំកាន់តែរន្ធត់ទៅទៀតគឺគាត់និយាយថាខ្ញុំត្រូវតែដាក់ទោសគាត់ការដាក់គុករយៈពេល1ឆ្នាំជាការធ្ងន់ធ្ងរពេកសម្រាប់អ្នកដែលធ្វើខុសជាលើកដំបូងតែខ្ញុំប្រាប់ថាខ្ញុំនឹងនាំបបឡើងទៅតុលាការម្ដងទៀតដើម្បីបង្រៀនគាត់ហើយដាក់ឲ្យគាត់ស្ថិតនៅក្នុងការសាក់លបងសិនចៅក្រមនោះបានធ្វើដូច្នោះមែនគឺបន្ទាប់ពីការបង្រៀនដូចជាលោក Billy Graham បានធ្វើចៅក្រមនោះបានឲ្យបបចូលទៅក្នុងរយៈពេលសាក់លបងបបនឹងគូដណ្ដឹងគាត់រួមទាំងឪពុកម្ដាយគាត់ហើយនឹងខ្ញុំដែរបានដើរតាមពីបន្ទប់តុលាការទៅកាន់កន្លែងទទួលភ្ញៀវនៅខាងក្រៅខ្ញុំឃើញឪពុករបស់បបដែលកំពុងតែយំខ្ញុំក៏ទៅដាក់ដៃលើស្មារបស់គាត់រួចនិយាយលួងលោមថាលោកឪពុកមិនអីទេគ្រប់យ៉ាងនឹងបានប្រសើរចាប់ពីពេលឥឡូវនេះទៅគាត់យំផងនិយាយផងថាគ្រប់ទាំងអស់មកពីកំហុសខ្ញុំបបគ្រាន់តែធ្វើតាមខ្ញុំប៉ុណ្ណោះពីមួយយប់ទៅមួយយប់គាត់បានឃើញខ្ញុំត្រឡប់មកផ្ទះវិញទាំងស្រវឹងស្រាព្រះជាម្ចាស់សង្គ្រោះខ្ញុំប៉ុន្តែទ្រង់ជួយខ្ញុំយឺតបន្តិចហើយពីព្រោះមិនទាន់នឹងពេលដែលត្រូវលុបគំរូរបស់ខ្ញុំចោលទេសាច់រឿងនេះបានបញ្ចប់ដោយល្អព្រោះកូនគាត់ឃើញពីការប្រែចិត្តរបស់ឪពុកដែលពិតជាបានប៉ះពាល់ចិត្តរបស់គាត់មែននៅពេលក្រោយមកទៀតខ្ញុំបានរៀបការឲ្យបបជាមួយគូដណ្ដឹងរបស់គាត់ហើយពួកគេក៏បង្កើតគ្រួសារគ្រីស្ទបរិស័ទមួយប៉ុន្តែតើគាត់អាចជៀសផុតពីការឈឺចិត្តនិងទុក្ខសោកបានប៉ុណ្ណា
បើឪពុកម្ដាយចាប់ផ្ដើមបង្រៀនពីគោលការណ៍គ្រីស្ទបរិស័ទទៅកាន់កូនរបស់គាត់កាន់តែឆាប់នោះមេរៀនថ្ងៃនេះស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គការបង្ហាញពីគុណតម្លៃទៅកូនរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចាមេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបបពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ